រាបសួរលោកគ្រូថ្ងៃនេះសក់ថ្នាក់ទី4មកធ្វើនំកូរពីដំបូងយើងលីងសណ្តែកបាយ ត្រូវលាយម្សៅអង្ករស្ករអំបិលជាមួយដូងនិងទឹក តិចតិចភ្លើងខ្លាច់ យើងកំពុងតែលាងស្ករត្នោតជាមួយម្សៅអង្ករយើងកំពុងលាងសម្អាតឈើដើម្បីកូរនំកូរ យើងកំពុងកូរម្សៅដើម្បីធ្វើជានំកូរ យើងកំពុងគាស់ទឹកដោះគោដើម្បីបន្ថែមរសជាតិ កូនកំពុងចាក់ទឹកដោះគោ គោខាងទៅចូលដល់ឲ្យខ្លាំងឲ្យងាប់កាន់តែក្រមតិចទៅលឹកមើល ពិតជាមានរសជាតិឆ្ងាញ់ណាស់បន្ទាប់ពីយើងរៀបចំរួចរាល់ហើយយើងលាងរៀបចំទុកដាក់វិញ ញាក់សាច់ធ្វើធ្វើ ជាសាហាវជាណាស់។